الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقهوا قولي السلام عليكم ورحمة الله وبركاته ជាថ្ងៃនេះយើងបន្តមេរៀនរបស់យើងតទៅទៀតសិលមិញយើងគ្រាន់តែនៅសេចក្តីផ្ដើមតកតងនឹងតៅហេតអ្វីទៅជាតៅហេតហើយតៅហេតរបស់បណ្ដាណាប៊ីនិងបណ្ដារ៉ាសូលតើតៅហេតបែបណាអញ្ចឹងហើយតួនាទីរបស់បណ្ដាណាប៊ីនិងបណ្ដារ៉ាសូលនោះគឺដើម្បីផ្សព្វផ្សាយនៅតៅហេតហើយនឹងបំបត្តិនៅជារិកហើយប្រមាណនៅជារិកហើយយើងបានដឹងអំពីជារិកដែលកើតឡើងដំបូងគេបំផុតនៅលើផែនដីជារិកដែលកើតឡើងដំបូងគេបំផុតនៅលើផែនដីគឺมันមានជារិកស្អីដែលធ្ងន់ធ្ងរនោះទេបាននិយាយថាមិនមែនថាជារិកនឹងមិនធ្ងន់ធ្ងរទេប៉ុន្តែចង់និយាយថារូបភាពហ្នឹងយើងមើលទៅតិចតួចប៉ុន្តែតាមពិតវាធំយល់ទេគឺកើតឡើងដោយសារតែការនិយមជ្រុលការលើកដំកើងជ្រុលទៅចំពោះបុគ្គលដែលល្បីល្បីបុគ្គលដែលល្អល្អនៅសម័យដើមនៅសម័យដើមដូចតែយើងឥឡូវនេះយើងហៅថាតវលីហើយអ្នកខ្លះក៏ថាអូពីចាស់ចាស់ពីដើមសបោវលីណានៅពេលដែលយើងគិតថាសបោវលីអញ្ចឹងនៅពេលដែលយើងនិយមជ្រុលទៅលើវលីហ្នឹងធ្វើឲ្យមានប្រការចរិតកើតឡើងនេះហើយជាមូលហេតុនៃការកើតឡើងជារិទ្ធដំបងគេបំផុតនៅលើផែនដីណាមូលហេតុដែលកើតឡើងជារិទ្ធនៅដំបងគេបំផុតនៅលើផែនដីហើយតួនាទីរបស់បណ្ដាណាប៊ីនិងបណ្ដារ៉ាសូលទាំងអស់គឺដើម្បីបំបត្តិប្រការជារិទ្ធនឹងគឺកំតិចអ្វីដែលគេគោរពផ្សេងអំពីអល់ឡោះទោះបីនៅនោះជានារាក៏ដោយជាបកគោដែលល្អដែលហៅថាវលីឬក៏ជារ៉ាសូលសម្បីតែជារ៉ាសូលសម្បីតែជាណាប៊ីដូចយើងឧទាហរណ៍ណាសរ៉ានីដែលវាលើកណាប៊ីអេសាធ្វើជាព្រះវាគោរពទៅចំពោះណាប៊ីអេសាអាឡៃហ៊ីសាឡាមអញ្ចឹងទោះបីបកគោនោះជាបកគោប្រភេទណាក៏ដោយគឺការផ្សព្វផ្សាយរបស់បណ្ដាណាប៊ីនឹងរសោទៅប្រឆាំងនឹងរឿងនឹងទាំងអស់ប្រឆាំងនឹងរឿងនឹងទាំងអស់ជាក់ស្ដែងដែលអ្វីដែលយើងបានលើកឡើងដូចជាសិនដែលអ្វីដែលយើងបានលើកឡើងនេះយើងថាសំបីតែណាប៊ីយើងធ្វើបានចោះតម្រុំនឹងអ្នកដែលយើងគិតថាជាវ៉ាលីដូចយើងនិយាយពីសំអាញ់តោពៀនសឬក៏តោសានឬក៏តោណាក៏ដោយតែយើងគិតថាគាត់ជាវ៉ាលីហើយយើងទៅរកកបោគាត់ត្រូវបានគេចាត់ទុកថាជាការគោរពសក្ការៈផ្សេងក្រៅពីអល់ឡោះផ្សេងក្រៅក្រៅពីអល់ឡោះចឹងបណ្ដាណាប៊ីទាំងអស់ហើយជាពិសេសគឺណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាំគឺផ្សព្វផ្សាយនៅតោះឲ្យនឹងបំបត្តិនៅប្រការជ្រិចអញ្ចឹងណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាំត្រូវបានអល់ឡោះបញ្ជូនទៅកាន់មនុស្សដែលធ្លាប់ធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះតែអ៊ីបាដាតតែចំពោះអល់ឡោះប៉ុន្តែជាមួយនឹងអ៊ីបាដាតហ្នឹងគឺគាត់គោរពយើងមានសិរិទ្ធគេថាជាមួយនឹងការធ្វើអ៊ីបាដាតរបស់ពួកហ្នឹងពួកចំនួនណាប៊ីហ្នឹង
ដូចយើងឧទាហរណ៍អឺជីតារបស់គាត់ថ្ងៃមុនហ្នឹងណាចឹងពួកគេធ្វើអ៊ីបាដគ្រប់អល់ឡោះដែរវាយហុយូនពួកគេក៏ធ្វើហាជីដែរពួកហ្នឹងធ្វើហាជីពួកនៅឲ្យតែរដូវកាលហាជីមកមនុស្សទាំងអស់មកធ្វើហាជីបើតាំងវាគេដូចតែយើងនិយាយរឿងអប្រហាហ៎មិនចឹងមនុស្សទាំងអស់មកធ្វើហាជីនៅកាបាជាងអប្រហាវាថារឿងអីដែលយើងបដោយឲ្យអារ៉ាប់ឲ្យមនុស្សមកកាន់អារ៉ាប់អញ្ចឹងវាបានបង្កើតកាបាមួយទៀតនៅកន្លែងនេះហ៎ឬហើយវាបានលើកតបមកកំទេចកាបាហ្នឹងដើម្បីកុំឲ្យមនុស្សមកធ្វើហាជីហ្នឹងហើយឲ្យមនុស្សទៅធ្វើហាជីនៅកន្លែងនេះឃើញទេព្រោះធ្វើហាជីអត់ធ្វើហាជីដែរធ្វើហាជីដែរឃើញទេក្រណែនៅក្នុងការធ្វើហាជីហ្នឹងមានប្រការជារិទ្ធនៅក្នុងហ្នឹងមានប្រការជារិទ្ធនៅក្នុងហ្នឹងមានអ្នកខ្លះគាត់មកធ្វើហាជីអត់ស្លៀកសម្លៀកបំពាក់ឲ្យទាំងស្រាប់តោះជុំវិញចាក់បាសហ្នឹងគឺស្រាប់តែម្ដងដោយសារក៏ដឹងថាការដែលមកធ្វើហាជីហ្នឹងគឺត្រូវការរបស់ដែលស្អាតស្អំចឹងទ្រព្យសម្បត្តិរបស់ពួកគាត់ដែលសម័យហ្នឹងអត់ស្អាតស្អំដឹងខ្លួនថាស្អាតស្អំចឹងហើយពេលដែលមកធ្វើហាជីម្ដងគឺអត់យកទ្រព្យសម្បត្តិអត់ប្រើរបស់របរដែលមិនស្អាតហ្នឹងមកទេឃើញទេអញ្ចឹងគេសម័យដើមនេះគេខ្លាចអស់អញ្ចឹងទោះបីគាត់ខោមិនក៏មិនដែរទឹកចិត្តនៃការខ្លាចបោះឡោះឃើញទេដល់យើងនេះអ្នកខ្លាំងទៅទាំងសមរក៏មានដែរវាយតសដកូនហើយពួកគេធ្វើសតកោះទៀតពួកគេធ្វើសតកោះទៀតតកោលរបស់នាប៊ីជីតារបស់នាប៊ីជីតារបស់នាប៊ីគាត់ល្បីខាងបំរើហាជីបំរើអ្នកដែលទៅធ្វើហាជីហ្នឹងគឺគាត់បានបង្កើតគំនិតមុនគេដាក់ទឹកនឹងហើយដាក់ល្មើនៅក្នុងហ្នឹងដើម្បីឲ្យទឹកនេះមានរសជាតិផ្អែមតាមអីដើម្បីផ្ដល់ជាសតកោះបែបនេះគេប៉ះថាសតកោះចឹងធ្វើសម្រាប់អ្នកដែលមកធ្វើអាជីព្រោះនៅហ្នឹងវាក្តៅចឹងត្រូវការទឹកអញ្ចឹងការផ្ដល់ទឹកសម្រាប់អ្នកអាជីនេះគឺជាគេថាអំពើល្អបំផុតនៅកន្លែងហ្នឹងគឺជាអំពើល្អបំផុតចឹងបានគាត់ថាណាប៊ីត្រូវបានអល់ឡោះបញ្ជូនមកទៅកាន់មនុស្សដែលធ្វើអ៊ីបាដាតដែរធ្វើហាជីធ្វើសតកោះវយ៉ាគ្រូណាល់ឡោះកាស៊ីរ៉វយ៉ាគ្រូណាល់ឡោះកាស៊ីរ៉ហើយពួកគេសិក្សាទៅចំពោះអល់ឡោះទៀតបានដឹងអល់ឡោះសិក្សាទៅចំពោះអល់ឡោះវ៉ាឡាគិនណូក៏ប៉ុន្តែពួកគាត់យ៉ាងម៉េចយាជាលូនបាដលមខ្លូកតិវសាអ៊ីកបៃណុំវបៃណុលឡោះក៏ប៉ុន្តែពួកគេយ៉ាងម៉េចអត់គោរពទៅចំពោះឡោះដេរិចទេយកអ្នកផ្សេងធ្វើជាអ្នកកណ្ដាលអ្នកណាអ្នកផ្សេងហ្នឹងអ្នកដែលគេព្រះដែលគេគោរពហ្នឹងព្រះដែលពួកគេគោរពហ្នឹងចឹងអ្នកខ្លះគោរពទៅអ្នកនេះអ្នកខ្លះគោរពទៅអ្នកនោះសង្ឃឹមថាខ្លាចជាអ្នកដែលអល់ឡោះស្រឡាញ់បានគេគាត់គិតថាធ្វើអ៊ីបាដាតទៅចំពោះអ្នកហ្នឹងហើយគឺជាការធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះអ្នកខ្លះគាត់គិតថាអឺអ្នកនេះហើយអ្នកនាំអ៊ីបាដាតរបស់យើងទៅអល់ឡោះឃើញទេ
ចឹងសេរីរបស់ពូហ្នឹងអញ្ចឹងសេរីរបស់ពូហ្នឹងអញ្ចឹងអញ្ចឹងបានដូចយើងនិយាយខាងដើមថាយើងនឹងរៀនអំពីខ្លឹមសារនៃតៅហេតហើយនឹងមូលហេតុហើយនឹងដំណើរសាច់រឿងសពគ្រប់បែបយ៉ាងដើម្បីយើងដឹងអំពីផុសតាងដែលគេនឹងលើកយកមកក្នុងការធ្វើប្រកាសជាតិហ្នឹងទីទៀតយើងនឹងដឹងថាធ្វើយ៉ាងម៉េចខ្លះហើយពួកគេហេតុអីបានជាពួកគេគោរពទៅអ្នកនេះទៅគោរពទៅអល់ឡោះផងប៉ុន្តែគោរពទៅអ្នកនេះផងគោរពទៅអ្នកនេះផងអូខេនេះថាម៉េចវាយាកូលូណនូរីឌូមិនហ៊ុមតកររុបអ៊ីឡឡោះតែយ៉ាងម៉េចពួកយើងចង់ផ្ចិតខ្លួនទៅចំពោះអល់ឡោះក៏ប៉ុន្តែតាមរយៈការគោរពទៅចំពោះបណ្ដាអ្នកដែលយើងគោរពហ្នឹងអ្នកដែលមានស្នាដៃដែលយើងនិយាយមិនអញ្ចឹងដូចយើងដឹងហើយថាព្រះដែលនៅជុំវិញកាក់អំបាស់ហ្នឹងច្រើនហូតដល់ជាង300មានព្រះខ្លះគេគោរពតាមរដូវកាលគេគោរពតាមរដូវកាលអញ្ចឹងរដូវកាលលម៉ើគេគោរពអ្នកនេះរដូវកាលនេះគេគោរពអ្នកនេះរដូវកាលនេះគេគោរពអ្នកនេះអត់ថាត្រូវការទឹកមានព្រះណាដែលអាចជួយទឹកបានជួយសុំទឹកបានឲ្យដល់អញ្ចឹងអឺចង់បានផលដំណាំឲ្យមួយទៅរកព្រះមួយហ្នឹងចង់បានកូនទៅរកព្រះមួយហ្នឹងចង់បានកូនប្រុសទៅរកព្រះមួយនេះគេបែងចែកទូនាទីគេអញ្ចឹងទៅបែងចែកទូនាទីហើយជួនកាលព្រះនេះមួយនេះមួយហ្នឹងគេថាតាមកលសម្ព័ន្ធផ្សេងផ្សេងទៀតក្រុមមួយនេះក្រុមព្រះមួយនេះក្រុមមួយនេះក្រុមព្រះមួយនេះអត់គ្រប់ជាមួយគ្នាទេប៉ុន្តែកូនអំណរពួកគេថាម៉េចអ្នកទាំងអស់ដែលគេគោរពនឹងហើយគឺជាមធ្យោបាយដើម្បីគោរពទៅចំពោះអស់គឺជាមធ្យោបាយហើយយ៉ាងម៉េចវ៉ានូរីឌូសាហ្វាអតហុំអិនដូហើយអ្នកខ្លះក៏ថាយើងគោរពពួកគាត់នឹងសង្ឃឹមថាពួកគាត់នឹងធានានឹងជួយយើងនៅថ្ងៃគីយ៉ាម៉ាត់ចំពោះមុខអល់ឡោះឃើញទេសង្ឃឹមថាពួកគាត់ធានាធ្វើអន្តរាគមនៅថ្ងៃគេអាមអញ្ចឹងបានមានអ្នកខ្លះគ្រប់ម៉ាឡៃកាមានអ្នកខ្លះគ្រប់ម៉ាឡៃកាទេវតាដែលហៅថាទេវតាមានអ្នកខ្លះគ្រប់អ៊ីសាអាឡៃហ៊ីសាឡាមហើយមានអ្នកខ្លះគ្រប់អ្នកផ្សេងផ្សេងទៀតដោយដែលយើងបានរៀបរាប់កន្លងមកអញ្ចឹងការដែលគ្រប់សក្ការៈទៅអ្នកផ្សេងផ្សេងនោះក្នុងខណៈដែលពួកគាត់ពួកគេទាំងនោះស្គាល់អល់ឡោះដូចគ្នាគ្រប់អល់ឡោះដូចគ្នាក៏ប៉ុន្តែគេថាគ្រប់អ្នកនេះគឺជាមធ្យោបាយនឹងអល់ឡោះស្រឡាញ់គឺជាមធ្យោបាយហើយអល់ឡោះស្រឡាញ់បន្តមកអល់ឡោះសុបានវតាហ្វាបាអាឡោះមូហាំម៉ាត់សឡឡោះអាឡៃហ៊ីអល់ឡោះបានបញ្ជូននប៊ីយើងមូហាំម៉ាត់សឡឡោះអាឡៃហ៊ីវ៉ាសឡាមមិនយើងនិយាយពីទស្សនវិជ្ជាពីដើមមកនៅជុំវិញកាបាឃើញទេបន្តមកអល់ឡោះបានបញ្ជូននប៊ីយើងមូហាំម៉ាត់សឡឡោះអាឡៃហ៊ីវ៉ាសឡាមដើម្បីអីលីយូជាឌីដាឡាហុំឌីណាប៊ីហ៊ីមអ៊ីប្រាហ៊ីមអាឡៃហ៊ីសឡាមដើម្បីធ្វើបច្ចុប្បន្នភាពនិយាយហៅប្រាប់ពីបច្ចេកទេសថ្មីធ្វើបច្ចុប្បន្នភាពបានន័យថាពង្រោះធ្វើឲ្យដូចដើមវិញនៅសាសនារបស់ណាប៊ីអ៊ីប្រាហ៊ីមអាឡៃហ៊ីសឡាមព្រោះអ្វីដែលគេធ្វើនឹងគឺជាគេដំណើរបន្សល់ទុកពីសម័យណាប៊ីអ៊ីប្រាហ៊ីមមកមានធ្វើអាជីមានធ្វើអីហ្នឹងសម័យបន្សល់ទុកពីសម័យណាប៊ីអ៊ីប្រាហ៊ីមមកក៏ប៉ុន្តែដោយសារតែរយៈកាលវាវែងហើយមនុស្សចេះតែបន្ថែមតាមការនឹកឃើញ
ចេះតែបន្ថែមចេះតែនឹកឃើញណានឹកឃើញអ្នកខ្លះអញអញគួរតែគោរពអ្នកនេះទៅអ្នកខ្លះអេអញគោរពអ្នកនេះវិញធ្វើតាមទំនើងចិត្តធ្វើតាមចិត្តនឹកឃើញអ្នកណាដែលល្បីគាត់មានឥទ្ធិពលនៅក្នុងសង្គមគាត់ឲ្យយោបល់អីគឺនឹងឲ្យជាច្បាប់អ្វីដែលអ្នកដែលមានឥទ្ធិពលនៅក្នុងសង្គមនិយាយគេថានឹងឲ្យជាច្បាប់ឃើញទេចឹងហើយវិបត្តិរូបភាពដើមនៃសាសនាសាស្ត្រតែធ្វើអាយីប៉ុណ្ណេះធ្វើអាយីខោពីការធ្វើអាយីដែលនៅមានប្រិមបានបង្រៀនដូចយើងរាល់ថ្ងៃចឹងឃើញទេចេះតែបន្ថែមអ្វីដែលថ្មីចូលក្នុងសាសនាសម្បាយយ៉ាងសម្បាយយ៉ាងដូចគ្នាប៉ុន្តែរូបភាពអត់ដូចអ្វីដែលនប៊ីយើងមហម៉ាត់សាសនាបង្រៀនកាលពីសម័យដើមទេឃើញទេដល់គេថាហេធ្វើអញ្ចឹងខោហើយនេះក៏ធ្វើអញ្ចឹងខោដែរក៏សម្បាយយ៉ាងសោះខោដែរក៏ទូអើសោះខោដែរក៏សាឡវ៉ានសោះខោដែរឃើញទេដូចគ្នាអញ្ចឹងចឹងណាប៊ីអល់ឡោះស្ម័ណតាឡាបានបញ្ជូនណាប៊ីយើងមូហាម៉ាត់សឡាឡាហ្សាន8ពុកអូខេនាំសាសនាឥស្លាមដល់បរិសុទ្ធឡើងវិញដោយដែលអល់ឡោះបានប្រើណាប៊ីអ៊ីប្រោអ៊ីប្រាហ៊ីមអាឡៃហ៊ីអៃសឡាមពង្រស់នៅតោហេតឡើងវិញហ៎ដើម្បីផ្សព្វផ្សាយនៅតោហេតឡើងវិញផ្សព្វផ្សាយនៅតោហេតឡើងវិញពួកមនុស្សបានចៅថាកែប្រែអស់ហើយដូចយើងនិយាយមិញថាអ្នកខ្លះគ្រប់ម្លាយកាត់លេខាគ្រប់អ្នកនេះអ្នកខ្លះគ្រប់អ្នកនោះព្រះច័ន្ទទៅព្រះអាទិត្យគ្រប់ព្រះអាគីគ្រប់ព្រះគង្គីអីអស់ដល់អញ្ចឹងវយុខប៊ីរុហុមហើយណាប៊ីនឹងបានប្រាប់ពួកគេថាអានណាហាដតតកឫបវលអតិកោដមហ្ឌុហកតលិឡាហីតាឡាចឹងការដែលពួកអ្នកឯងកំពុងតែធ្វើទាំងអស់នោះគឺជាប្រការមួយដែលយើងត្រូវធ្វើដាច់ខាតទៅចំពោះអល់ឡោះមិនអាចធ្វើទៅចំពោះអ្នកផ្សេងបានទេចឹងគាត់ប្រាប់ថាអញ្ចឹងចឹងអ្វីដែលមនុស្សកំពុងតែគោរពសក្ការៈទៅចំពោះព្រះដែលនៅជុំវិញកាបាទាំងអស់ពួកគេគិតថានឹងហើយជាការធ្វើអ៊ីបាដាតគោរពអល់ឡោះដើម្បីប្រាប់ថាម៉េចអានឹងមែនទេអានឹងហើយជារិច្ចយោដើម្បីប្រាប់ថាអញ្ចឹងប្រាប់ថានឹងហើយសេរិកតែពេលពូនោះថាយ៉ាងម៉េចថានឹងហើយតោហេតុមែនទេសេរិកសេរិកអីបើដូនតាអញធ្វើអញ្ចឹងមកតាំងពីដើមមកហ្នឹងអញចៃមកពីណាថានឹងសេរិកឃើញទេចឹងណាប៊ីប្រាប់ថាអានឹងហើយសេរិកគ្រាន់តែគាត់ជជែកអារឿងសេរិកមិនសេរិកហ្នឹង23ឆ្នាំលើកហេតុផលពីមួយទៅមួយពីមួយទៅមួយពីមកវែកទៅមកវែកនិយាយប្រាប់ពីប្រវត្តិសាស្ត្រលើកមុនអ្នកដែលប្រឆាំងនឹងយ៉ាងម៉េចយ៉ាងម៉េចប្រវត្តិសាស្ត្រដោយដែលយើងនិយាយរឿងណាប៊ីនោះអាឡៃសាឡាមមានរហូតពីដំណាក់កាលទៅមកដំណាក់កាលហ្នឹងថាជិរិចដែលកើតឡើងនៅសម័យណាប៊ីនោះហ្នឹងដូចជិរិចហ្នឹងបញ្យល់យ៉ាងទៀតអញ្ចឹងអ្នកឯងដែលកំពុងតែគោរពហ្នឹងអាហ្នឹងគឺជិរិចអស់ពលរដ្ឋថាតែមែនជិរិចទេហើយកុំចេះតតាឃើញទេអញ្ចឹងតែតមកកបតាមិឡាយុស្លុហុមិនហូឆៃអ៊ុនលីហ្គៃរិលឡាទងវើទាំងអស់នោះមិនអាចធ្វើទៅចំពោះអ្នកផ្សេងក្រៅអំពីអល់ឡោះបានទេ
ដូចជាការសុំទូអឺឃើញទេការគេហៅថាពនៀតគេហៅថាចាស់ៗពេលដល់ហើយពនៀតណាហើយគេហៅថាណាដរស្បត់ឬក៏បន់ស្រន់សន្យាសន្យាឲ្យតែជួយខ្ញុំបានឧទាហរណ៍អ្នកខ្លះអត់កូនគាត់ទៅសែនគាត់ទៅប្រេនគាត់ទៅបន់ឲ្យតែជួយខ្ញុំឲ្យបានកូនមកអ្នកញីអ្នកដែលនៅជុំវិចាបាស់ហ្នឹងណានិយាយសម័យណាប៊ីឲ្យតែជួយខ្ញុំបានកូនមកខ្ញុំប្រកេននេះប្រកេនថ្វាយនេះថ្វាយអានោះឧទាហរណ៍អញ្ចឹងឬក៏អ្នកខ្លះក៏ចង់បានតំណែងឲ្យតែជួយខ្ញុំឲ្យបានតំណែងហ្នឹងមកខ្ញុំនឹងថ្វាយនេះថ្វាយអានោះឧទាហរណ៍អញ្ចឹងអញ្ចឹងណាប៊ីបានប្រាប់ថាទាំងអស់នោះហើយគឺជាប្រការជារិទ្ធទាំងអស់នោះគឺជាអ៊ីបាដាតហើយអ៊ីបាដាតមិនអាចធ្វើទៅចំពោះអ្នកផ្សេងក្រៅអំពីអល់ឡោះបានទេទោះបីអ្នកនោះជាអ្នកណាក៏ដោយជាមឡាអ៊ីកាត់ដែលមានជីប្រអែលជាមឡាអ៊ីកាត់ដែលល្អជាងគេបំផុតណាប៊ីថាអត់បានអល់ឡោះប្រាប់ថាអត់បានឬក៏ជាណាប៊ីដែលល្អជាងគេអ្នកណាគេណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ្សាឡាមគាត់ប្រាប់ថាកុំគោរពគាត់កំលើកតម្កើងគាត់ឲ្យលើសពីអ្វីដែលជាឋានៈសាររបស់គាត់ដែលគាត់សមនឹងទទួលអញ្ចឹងមនុស្សដែលល្អជាងគេគាត់ថាកុំមឡាយកាត់ដែលល្អជាងគេថាទេហើយចុះវលីនឹងស្អីដែលយើងគិតថាអូគាត់គឺជាវលីត្រូវតែសមជាមួយគាត់ត្រូវតែឲ្យគាត់ជួយសមឲ្យបើណាប៊ីយើងក៏ថាបានផងណាគាត់ថាគាត់ក៏ធ្វើចឹងបានដែរវលីខ្លាំងជាងណាប៊ីទៀតច្បាស់ហើយប៉ុណ្ណឹងច្បាស់តិចទៀតគេនឹងលើកយកអាហ្នឹងមកដើម្បីធ្វើជាអំណះអំណាងដើម្បីការពារនៅទង្វើរបស់ពួកគេដែលពួកគេកំពុងតែធ្វើនៅប្រការជ្រិចឃើញទេតិចទៀតយើងនឹងឃើញហើយប៉ុន្តែដូចយើងនិយាយថាពីដើមដំបូងឡើយនេះយើងនិយាយពីដំណើរដើមតោងឲ្យយើងយល់ឲ្យច្បាស់សិនយល់ឲ្យច្បាស់អា2បូក2ស្មើ4សិនឃើញទេយក2បូក2ស្មើ4ដឹងថាហ្នឹងត្រូវអញ្ចឹងហើយច្បាស់ហើយចាំយើងដឹងថាតើអ្នកដែលថា2បូក2បូក5ហ្នឹងខុសដោយសារមូលហេតុអីហើយយើងពន្យល់ហ្នឹងណាក្រានការប្រៀបធៀបឧទាហរណ៍ទេទោះថា وإلا فهؤلاء المشركون يشهدون أن الله هو الخالق أن الله هو الخالق وحده لا شريك له ចឹងគាត់ថាពួកទាំងអស់នោះដែលយើងឲ្យឈ្មោះថា مشركون អ្នកដែលនៅជំនាន់ណាប៊ីយើងមិនហៅថាពួក مشركون សម័យ جاهليه មែនអត់ចឹងពួកហ្នឹងដឹងថាអល់ឡោះគឺជាអ្នកបង្កើតដូចយើងឧទាហរណ៍រឿងជីតាណាប៊ីណាក៏ដឹងថាកាបាស់នេះវាមានម្ចាស់របស់វាអូនតាសត្វអូននេះវាមានម្ចាស់របស់វាអញ្ចឹងខ្ញុំជាម្ចាស់របស់សត្វអូនហើយសត្វអូនខ្ញុំមកកាបាស់គេមានម្ចាស់របស់គេនេះអញធ្វើទៅគាត់យកតាសត្វអូនរបស់គាត់មកអប្រហាចូលទៅកំទេចកាបាស់កាបាស់នេះត្រូវបានអល់ឡោះកាពីត្រូវបានអល់ឡោះកាពីទៅសាច់រឿងហ្នឹងដូចនេះបានដឹងទាំងអស់គ្នាអញ្ចឹងមកន័យថាអ្នកសម័យដើមអ្នកដែលមូស្លីគូនទាំងអស់ដែលណាប៊ីដែលអល់ឡោះបានបញ្ជូនណាប៊ីមកដែលប្រឆាំងគ្នារហូតដល់ពួកនឹងតាមសម្លាប់ណាប៊ីធ្វើឲ្យណាប៊ីភៀសខ្លួនមកកាន់ម៉ាឌីណាហ្នឹងគឺរឿងហ្នឹងពួកនឹងដឹងថាអល់ឡោះជាអ្នកបង្កើតដឹងថាអល់ឡោះជាអ្នកបង្កើត
ហើយដឹងថាអល់ឡោះជាអ្នកផ្ដល់រីស្គីដឹងថាអល់ឡោះជាផ្ដល់រីស្គីវ៉ាឡាយូហ៊ីវ៉ាឡាយូមីតអ៊ីឡាហូវហាក់មានអ្នកណាអាចប្រទានជីវិតមាននរណាអាចយកជីវិតទៅវិញទេក្រៅពីអល់ឡោះអត់មានទេអត់មានអ្នកទី2ទេអត់មានអ្នកទី2ទេវ៉ាឡាយូដាប់ប៊ីរ៉ាអាមរ៉ាអ៊ីឡាហូហើយគ្មានអ្នកណាដែលចាត់ចែងរឿងសពគ្រប់បែបយ៉ាងនៅលើឌុនយ៉ានៅលើលោកីនេះក្រៅពីអល់ឡោះអត់មានទេពួកនឹងដឹងអញ្ចឹងតិចទៀតយើងនឹងលើកផតាតិចទៀតយើងនឹងលើកផតាហើយពួកអ្នកមូស្រីគូនទាំងអស់ហ្នឹងដឹងថាបណ្ដាមេជាច្រើនជាន់និងអវ័យដែលនៅក្នុងមេទាំងអស់ហើយដីទាំង7ជាន់នៃមេនេះ7ជាន់មេ7ជាន់ដីហ្នឹងនឹងអ្វីដែលនៅចន្លោះវាហ្នឹងទាំងអស់ហ្នឹងគឺស្ថិតក្រោមការគ្រប់គ្រងរបស់អល់ឡោះស្ថិតក្រោមអំណាចរបស់អល់ឡោះស្ថិតក្រោមការគ្រប់គ្រងរបស់អល់ឡោះគ្មានអ្វីមួយដែលកើតមានឡើងដែលអល់ឡោះអត់ចង់ទេដឹងចឹងទាំងអស់សម័យមុនដឹងចឹងហើយស្ថិតក្រោមអំណាចរបស់អល់ឡោះទាំងអស់អញ្ចឹងដឹងដូចនេះចឹងនៅពេលដែលយើងដឹងចឹងគេសួរយើងសួរថាតើយើងមានតាលិលបច្ចៈអត់ថាពួកមុជរីគូនសម័យហ្នឹងវាស្គាល់ថាអល់ឡោះជាម្ចាស់អល់ឡោះជាអ្នកបង្កើតជាអ្នកផ្ដល់រីស្គីជាអ្នកផ្ដល់អាយុជីវិតជាអ្នកដកយកជីវិតទៅវិញជាអ្នកកំណត់រៀបចំមេរៀបចំដីនិងអ្វីអ្វីទាំងអស់ហ្នឹងញ៉ាយមានផុសតាងអីអ្ហាផុសតាងអីយើងសួរថាអញ្ចឹងផុសតាងដែលយើងលើកឡើងបាញ់មិញរៀបរាប់ពីចិត្តាណាពីអីគឺជាផុសតាងមួយដែរប៉ុន្តែផុសតាងដែលរឹងមាំជាងនេះរឿងមកបំផុតនោះគឺអាយ៉ាត់កុរអានដែលអល់ឡោះបានប្រាប់នៅក្នុងកុរអានអាយ៉ាត់កុរអានអល់ឡោះបានប្រាប់នៅក្នុងកុរអានអល់ឡោះបានប្រាប់ក្នុងកុរអានថាយ៉ាងម៉េចគុលមៃយ៉ារស៊ូគូគុំមីនាស់សាម៉ាអ៊ីវ៉ាល់អាឌីអាំមៃយ៉ាំលីគុស្សាំអ៊ូវ៉ាល់អាប់សារវ៉ាមៃយូខ្រីជុលហៃយ៉ាមីនាល់មៃយីតويخرج الميت من الحي ومن يدبر الامر فسيقولون الله فقل افلا تتقون នៅក្នុងសូរ៉ាយូនុសអាយ៉ាទី31បានឯថាម៉េចអោមូហាំម៉ាត់ចូលនិយាយទៅកាន់ពួកមូស្រីគីនសម័យហ្នឹងថាសួរពួកគេមកថាអ្នកណាជាអ្នកផ្ដល់រីស្គីឲ្យពួកអ្នកពីលើមេឃនឹងចេញពីដីហើយអ្នកណាជាអ្នកគ្រប់គ្រងការមើលឃើញនិងការស្ដាប់ឮរបស់ពួកអ្នកចង់ឲ្យមើលឃើញជួនកាលមានភ្នែកមើលឃើញយើងអាចការពារអានឹងបានផងកុំឲ្យអីកុំឲ្យល្ងិតភ្នែកឬក៏កុំឲ្យខ្លងអាចការពារខ្លួនឯងបានទេឃើញទេឃើញផុសតាងដែលអល់ឡោះលើកឡើងដើម្បីបញ្ជាក់ថាមនុស្សម្នាក់ម្នាក់ស្ថិតក្រោមការគ្រប់គ្រងរបស់អល់ឡោះគាត់ថាឲ្យមូហាំម៉ាត់សួរទៅមនុស្សទាំងអស់ហ្នឹងថាសួរទៅអ្នកដែលនៅជុំវិញខ្លួនគាត់ហ្នឹងថាអ្នកណាអ្នកគ្រប់គ្រងទាំងអស់ហ្នឹងការមើលឃើញរបស់មនុស្សការស្ដាប់ឮរបស់មនុស្សវ៉ាមៃយុខ្រីយុលហៃយ៉ាមីណាល់មៃយិតហើយអ្នកណាដែលដកចេញរបស់ដែលមាន
របស់ដែលគ្មានជីវិតចេញពីរបស់របស់ដែលមានជីវិតចេញពីរបស់ដែលគ្មានជីវិតហើយយករបស់ដែលគ្មានជីវិតអើអីយករបស់ដែលមានជីវិតចេញពីរបស់ដែលគ្មានជីវិតយករបស់ដែលគ្មានជីវិតចេញពីរបស់ដែលមានជីវិតអ្នកណាអល់ឡោះប្រានប៊ីម៉ាម៉ាក់ឲ្យសួរអញ្ចឹងវ៉ាយូដាប់ប៊ីរុលអាមរហើយអ្នកណាអ្នកចាត់ចែងរឿងទាំងអស់នៅក្នុងទុនយ៉ាហ្នឹងឲ្យមានខែប្រាំងខែវស្សាឲ្យមានពេលយប់ពេលថ្ងៃឲ្យមានខ្យល់តិចខ្យល់ខ្លាំងក្រៅតិចក្រៅខ្លាំងតិចតិចតិចខ្លាំងអ្នកនេះឈឺខ្លាំងអ្នកនេះឈឺតិចអ្នកនេះអាយុវ័យអ្នកនោះអាយុខ្លីអ្នកណាអ្នកចាត់ចែងរឿងអស់ហ្នឹងអ្នកណាអល់ឡោះប្រាប់ថាហ្វាសាយ៉ាគូលូណឡោះពួកគេនឹងឆ្លើយថាអល់ឡោះអល់ឡោះប្រាប់អញ្ចឹងអល់ឡោះប្រាប់ថាម៉ាម៉ាត់ហើយសួរទៅពួកគេប្រកាសថាឆ្លើយថាអល់ឡោះហើយទទួលស្គាល់ទេទទួលស្គាល់ប៉ុន្តែពេលដែលគោរពអត់គោរពអល់ឡោះទេតែគោរពអ្នកផ្សេងគេទុយហ៎អញ្ចឹងបានន័យថានៅពេលដែលអ្នកដាល់ដែលគោរពទៅចំពោះអល់ឡោះជាម្ចាស់បានន័យថាក្នុងចិត្តរបស់គាត់ទទួលស្គាល់ថាអល់ឡោះហើយប៉ុន្តែអ្នកដែលទទួលស្គាល់ថាអល់ឡោះជួនកាលអាចអត់គោរពទៅចំពោះអល់ឡោះទេច្បាស់ហើយប៉ុណ្ណឹងច្បាស់ចំហ្វកុលអាហ្វាឡាតតាគូនអញ្ចឹងចូលឯងប្រាប់ទៅពួកនោះថាមហាម៉ាត់អល់ឡោះប្រាប់អាយប្រាប់ទៅពួកនោះថាបើឯងដឹងចឹងហើយតើពួកឯងមិនខ្លាចអល់ឡោះទេឬខ្លាចអល់ឡោះដោយអីដោយការគោរពសក្ការៈទៅចំពោះអល់ឡោះដោយការពោលពាក្យថាឡាអ៊ីឡាអ៊ីឡោះសួរទៅទទួលស្គាល់ប៉ុន្តែអត់តាមចឹងអត់អល់ឡោះប្រាប់ណាប៊ីមហាម៉ាត់ថាតើសួរថាតើពួកឯងអត់ខ្លាចទេដឹងហើយនេះអត់ព្រមធ្វើទេណាអត់ខ្លាចអល់ឡោះទេឬឃើញហ៎គាត់ណាចរចាហ្នឹង23ឆ្នាំដាលីលមួយទៀតចឹងដាលីលធម្មតាដាលីលមានតែមួយចាអាយ៉ាតកូរអានចឹងមិនមានដាលីលណាដែលរឹងមាំជាងអាយ៉ាតកូរអានទៀតទេអល់ឡោះប្រាប់ថាអញ្ចឹងអល់ប្រាប់ថាគុលលីម៉ានិលអរឌូវ៉ាម៉ាន់ហ្វីហាអ៊ីនគុនតុមតាឡាមូនសៃយ៉ាគូលូណាលីឡាقل افلا تذكرون قل من رب قل من رب السماوات السبع ورب العرش العظيم سيقولون لله قل افلا تتقون قل من بيده ملكوت كل شيء وهو يجير ولا يجار عليه ان كنتم تعلمون سيقولون لله قل فانا تسحرون سوره مؤمنون ايات 84 ដល់ ايات 89 បានន័យថាអូមូហាម៉ាត់ចូលនិយាយទៅកាន់ពួកគេដោយសួរថាលីម៉ានិលអរឌូវ៉ាម៉ាន់ហ្វីហាផែនដីនេះនឹងអ្វីទាំងអស់នេះបោះអ្នកណាកម្មសិទ្ធិរបស់អ្នកណាអិនគុនតុមតាឡាមូនប្រសិនបើពួកអ្នកឯងដឹងប្រកបមែនបើអ្នកឯងដឹងឆ្លើយមើលថាបោះអ្នកណាសៃយ៉ាគូលូណាលីឡាអល់ឡោះប្រាប់ហ្មងពួកគេនឹងឆ្លើយថាជាកម្មសិទ្ធិរបស់ដឹងថាជាកម្មសិទ្ធិរបស់អល់ឡោះប៉ុន្តែអត់ព្រមតាមអត់ព្រមតាមកុលអហ្វាឡាតតការូនអញ្ចឹងនិយាយឯងប្រាប់ទៅពួកហ្នឹងមើលដឹងអញ្ចឹងហើយមិនបានពួកឯងមិនភ្ញាក់រលឹកមិនបានមិនភ្ញាក់រលឹកនេះជាមេរៀនសម្រាប់យើង
ដឹងហើយអត់ញ៉ារលឹកប្រយោជន៍អីតោះមកទៀតអោម៉ាម៉ាត់ជោគសួរទៅកាន់ពួកគេទៀតថានិយាយទៅកាន់ពួកគេដល់សួរថានោណាជាម្ចាស់នៃមេឃទាំង7ជាន់និងម្ចាស់នៃអារ៉ាស់បាលាំងដ៏ធំមហិមាមួយនេះសាយកូលូណាលិលឡាពួកគេនឹងឆ្លើយថាជាកម្មសិទ្ធិរបស់អល់ឡោះកុលអហ្វាឡាតតកូនអល់ឡោះប្រាប់ឲ្យមូហាម៉ាត់សួរទៅមនុស្សទាំងអស់នឹងគេថាឲ្យមូហាម៉ាត់ចូលឲ្យសួរវាមើលដឹងអញ្ចឹងហើយទទួលស្គាល់ហើយតើពួកគេមិនខ្លាចទេឬខ្លាចអល់ឡោះអត់បើដឹងហើយនៅតែមិនខ្លាចទៀតប្រយោជន៍អីដឹងនឹងប្រយោជន៍អីអល់ឡោះប្រាប់អាកលមកអាកលគិតឃើញហើយបើណៃអត់ប្រងតាមនៅតែមិនខ្លាចញ៉េអញ្ចឹងនៅតែអត់ប្រដឹងថាអល់ឡោះជាម្ចាស់ហើយប៉ុន្តែនៅតែអត់មានប្រយោជន៍អត់តានមានអត់តានមានប្រយោជន៍អីទាំងអស់គ្រាន់តែដឹងថាអល់ឡោះជាម្ចាស់ប៉ុន្តែពេលដែលគោរពទៅគោរពអ្នកផ្សេងឃើញទេនៅតែធ្វើជារិច ឡាអ៊ីឡាហ៊ីឡឡោះអត់ប្រយោជន៍ឡាអ៊ីឡាហ៊ីឡឡោះអត់ប្រយោជន៍ការដែលដឹងថាអល់ឡោះតែមួយគត់ហ្នឹងអត់មានប្រយោជន៍ទេអត់មានប្រយោជន៍ទេតោះមកទីអល់ឡោះថាគុលមាន់ប៊ីយ៉ាឌីម៉ាឡាគូទុគុលីឆៃអោមូហាម៉ាត់ចូលសួរទៅពួកគេថាតើនរណាដែលអ្វីអំណាចអ្វីអ្វីទាំងអស់ក្នុងកណ្ដាប់ដៃរបស់ទ្រង់ទ្រង់គឺជាអ្នកដែលធានាអត់មានអ្នកណាហ៊ានធានាចំពោះមុខទ្រង់ទេបែរគាត់ថាការពារអ្នកណាម្នាក់ហើយអត់មានអ្នកណាទៅការពារជំនួសបានទេគាត់ថាដាក់ទោសអ្នកនេះហើយអត់មានអ្នកណាមកធានាបានទេអត់មានទេចំពោះមុខអល់ឡោះមួយគ្មានដាច់ខាតអាចធានាបានលុះត្រាតែអល់ឡោះអនុញ្ញាតអញ្ចឹងអល់ឡោះអនុញ្ញាតសម្រាប់អ្នកណាសម្រាប់អ្នកដែលមានតោហេតុអ្នកដែលធ្វើជារិច No ឆ្លើយថាទេឃើញទេអ្នកធ្វើជារិច ឆ្លើយថាទេដល់ថា No គាត់ឆ្ងល់តោះមកទៀតអូសាយកូលូណាលិលឡាពួកគេនឹងឆ្លើយថាមានតែអល់ឡោះទេដែលមានអំណាចបែបនេះមានតែអល់ឡោះទេដែលមានអំណាចគ្រប់គ្រងលើអ្វីៗទាំងអស់អ្វីៗទាំងអស់ស្ថិតក្រោមកណ្ដាប់ដៃរបស់អង្គអត់មានអ្នកផ្សេងទេកុលហ្វានណាទុសហារូនអោម៉ូហាម៉ាត់សួរទៅកាន់ពួកគេទៀតមើលហើយមិនបាននៅតែដូចត្រូវអំពើគេទៀតហ្វានណាទុសហារូនណាដូចត្រូវអំពើគេបាននៅតែអត់តាំងថាគួរគោរពអ្នកណាហើយបាននៅតែអញ្ចឹងទៀតតើណែជិះវាច្បាស់អស់ប៉ុណ្ណឹងហើយហើយដាលីលបើនិយាយពីរឿងដាលីលច្រើនណាស់23ឆ្នាំគ្រាន់តែឡងបញ្ចុះអាយិនគាត់អានអានមកយប់នឹងអត់អស់ហើយប៉ុន្តែយើងគ្រាន់តែលើកមកជាឧទាហរណ៍ថានេះគឺជាគោលជំនឿរបស់យើងនេះគឺជាតោហេតរបស់យើងនេះគឺជាតោហេតដែលអល់ឡោះបញ្ចុះឲ្យនប៊ីយើងមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាមនេះគឺជាតោហេតដែលនប៊ីយើងមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាមកំពុងផ្សព្វផ្សាយតោះនេះប៉ុណ្ណឹងតោះនេះប៉ុណ្ណឹងអ៊ីនសាអល់ឡោះបើមកនេះចិត្តដែរ
យ៉ាងចឹងថ្ងៃនេះយើងស្លេះតាមនេះសិនចុះអ៊ីនសាឡោះសប្តាហ៍ក្រោយអ៊ីនសាឡោះស្ដាប់ក្រោយក្រោយបើអល់ឡោះអ៊ីសានអើអ៊ីនសាឡោះយើងនឹងជួបគ្នាជាថ្មីម្ដងទៀតហើយជាចុងក្រោយសូមទូអំពីអល់ឡោះស៊ូបហានាហូវតាឡាសូមពីអល់ឡោះស៊ូបហានាហូវតាឡាបង្ហាញផ្លូវដែលត្រឹមត្រូវដល់យើងបង្ហាញឲ្យយើងដឹងថាអ្វីទៅជាតោហេតដែលពិតប្រាកដហើយសូមឲ្យយើងអនុវត្តតាមនូវគោលការណ៍តោហេតនេះហើយសូមពីអល់ឡោះស៊ូបហានាបង្ហាញផ្លូវឲ្យយើងដឹងថាអ្វីទៅជាប្រការជារិច្ចហើយឲ្យយើងជៀសវាងនៅផ្លូវមួយនោះឲ្យបានដាច់ខាតហើយវ៉ាសលឡោះអាឡានាប៊ីយីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហាប៊ីហ៊ីអជម៉ាអ៊ីន